ការវាប្រហាររបស់រុស្ស៊ីទៅកាន់អ៊ុយក្រែនគឺបានបំផ្លាញយន្តហោះធំជាងគេបំផុតនៅក្នុងពិភពលោកគឺគេស្គាល់ថាជាយន្តហោះដឹកទំនិញដែលមានឈ្មោះថា Antonov 225វាជារបស់អ៊ុយក្រែនត្រូវបានបំផ្លាញដោយការវាប្រហាររបស់រុស្ស៊ីនៅខាងក្រៅក្រុងគីវនៅថ្ងៃទី27កុម្ភៈដោយការលុកលុយពីក្រុងគីវនោះនេះយោងទៅតាមប្រសាសន៍របស់ Ukroboronprom ដែលជាក្រុមហ៊ុនរដ្ឋរបស់អ៊ុយក្រែនក្រុមហ៊ុននេះបានចេញសេចក្តីថ្លែងការណ៍ដែលថាជនឈ្លានពាននៅរុស្ស៊ីបានបំផ្លាញនៅអាកាសចរអ៊ុយក្រែនហើយបានបំផ្លាញនៅយន្តហោះដ៏ធំបំផុតរបស់ពិភពលោកដែលគេហៅកថា AN-225 យន្តហោះមួយនេះគឺជាយន្តហោះដ៏ល្អឯកនៅក្នុងពិភពលោកវាមានបណ្ដោយ84ម៉ែត្រហើយអាចផ្ទុកនៅទម្ងន់ដល់ទៅ250តោនឬ551ពាន់ផោនវាហោះក្នុងល្បឿន850គីឡូម៉ែត្រក្នុងរយៈពេល1ម៉ោងឬ528ម៉ាលក្នុងរយៈពេល1ម៉ោងគេហៅវាឈ្មោះក្រៅថា Mriya ឬក៏ Dream វាគឺជាយន្តហោះដ៏ធំបំផុតរបស់ពិភពលោកហើយនេះបញ្ជាក់ទៅតាមលោករដ្ឋមន្ត្រីក្រសួងការបរទេស Dmytro Kuleba របស់អ៊ុយក្រែនបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter ដែលនិយាយថានេះគឺជាយន្តហោះដ៏ធំបំផុតដោយនិយាយជាមួយនឹងរូបភាពនៃយន្តហោះមួយនោះមុននឹងត្រូវបានបំផ្លាញថានេះគឺជាយន្តហោះដ៏ធំបំផុតរបស់ពិភពលោក AN-225 Dream ដែលជាអ្វីដែលជនជាតិអ៊ុយក្រែនហៅក្រៅរុស្ស៊ីបានបំផ្លាញ Dream ឬ Mriya របស់យើងប៉ុន្តែពួកគេនឹងមិនអាចបំផ្លាញនៅសុបិនដ៏រឹងមាំដោយជារដ្ឋអឺរ៉ុបមានប្រជាធិបតេយ្យនិងសេរីនោះទេយើងនឹងឈ្នះព្រលានយន្តហោះ Gostomel ត្រូវបានបំផ្លាញដោយអំពើហិង្សាចាប់តាំងពីថ្ងៃនៃការរុស្ស៊ីលុកលុយតែម្ដងហើយការបើកប្រតិបត្តិការរបស់លោកពូទីននោះគឺត្រូវបានរាយការណ៍ថាឥឡូវនេះបានរឹបអូសនៅហេដ្ឋារចនាសម្ព័ន្ធយុទ្ធសាស្ត្រជាច្រើនរបស់អ៊ុយក្រែនក្រុមហ៊ុនអាកាសចរអ៊ុយរ៉ូបូរ៉ុនព្រមបានមានប្រសាសន៍ថាការស្ដារមរិយាវិញគឺអាចចំណាយដល់ទៅ$3,000ហើយវាអាចប្រើពេលដល់ទៅ5ឆ្នាំក្រុមហ៊ុនមួយនេះបាននិយាយថាបេសកកម្មរបស់យើងគឺធានានៅក្នុងការចំណាយទាំងឡាយថាវាត្រូវតែធ្វើឡើងដោយរុស្ស៊ីវិញព្រោះពួកគេគឺជាអ្នកបំផ្លាញអាកាសចររបស់អ៊ុយក្រែនយន្តហោះ AN-225 នេះហោះហើរជាលើកដំបូងនៅឆ្នាំ1988យន្តហោះមួយនេះគឺផលិតឡើងដោយកម្មវិធីអាកាសចរសហភាពសូវៀតហើយរយៈពេលប្រមាណឆ្នាំដែលมันគឺវាមិនបានហោះហើរឡើយគឺបន្ទាប់ពីសហភាពសូវៀតត្រូវបានដួលរលំវាក៏បានត្រូវធ្វើតេស្តម្ដងទៀតនៅក្នុងការហោះហើរនៅឆ្នាំ2001ដោយហោះចេញពីព្រលានយន្តហោះ Gostomel នេះតែម្ដងវាហោះតែ20គីឡូម៉ែត្រតែប៉ុណ្ណោះចេញពីក្រុងគីវហើយវាត្រូវបានប្រតិបត្តិការជាយន្តហោះដឹកជញ្ជូនហើយវាចាំបាច់បំផុតនៅក្នុងអំឡុងពេលនៃ COVID-19អលីនីស្ថានភាពនៃសង្គ្រាមលុកលុយរបស់រុស្ស៊ីទៅកាន់អ៊ុយក្រែនគឺវាបានបន្តអរយៈពេលលើពី4ថ្ងៃទៅហើយក្រុងមូស្គូនៅតែទាមទារឲ្យកងកម្លាំងអ៊ុយក្រែនត្រូវតែចុះចាញ់ហើយប្រទេសគួរតែយល់ព្រមនៅក្នុងការខ្លាយទៅជាដែនដីអព្យាក្រឹតក៏ប៉ុន្តែលក្ខខណ្ឌមួយនេះហាក់ដូចមិនអាចទទួលយកបានពីមុនមកនិងនៅតែមិនអាចទទួលយកបានដោយអ៊ុយក្រែនទេលោក Volodymyr Zelensky ទោះបានព្រមព្រៀងនៅក្នុងការទៅចរចាជាមួយនឹងរុស្ស៊ីនៅឯព្រំដែនបេឡារុសដែលលោកដំបងប្រកាសក៏ដោយក្តីតែលោកបាននិយាយថាលោកជំរុញឲ្យបរទេសអាចចោះឈ្មោះដើម្បីធ្វើជាអ្នកស្ម័គ្រចិត្តទីហ៊ានអ៊ុយក្រែនប្រយុទ្ធជាមួយនឹងកងកម្លាំងរបស់រុស្ស៊ីបានអាឡឺម៉ង់បាននិយាយថាខ្លួនគេបញ្ជូននៅអាវុធប្រឆាំងនឹងរកការចំនួន 1,000 និងកំភ្លើង 500 ក៏ដូចជាមីស៊ីលបាញ់ពីដីគោកទៅកាន់ដែនអាកាសដើម្បីជួយអ៊ុយក្រែនបន្ទាប់ពីសហរដ្ឋអាមេរិកបានប្រញាក្នុងការផ្គត់ផ្គង់$350 លាននៃមូលនិធិយោធាទៅកាន់អ៊ុយក្រែននោះបារាំងបាសិកឆែកពុទ្ទកាលនិងក្រិចគឺក៏ផ្ដល់នៅអាវុធមួយចំនួនធនស្រាលទៅកាន់អ៊ុយក្រែនផងដែរអ៊ីតាលីផ្ដល់ទៅប្រាក់$110,000,000ជាជំនួយបន្ទាន់អ៊ុយក្រែនបានបន្តនៅក្នុងការជជែកជាមួយនឹងរុស្ស៊ីដែលតែថាមិនអាចកំណត់ពេលវេលាបាននោះទេអ៊ុយក្រែនអះអាងនៅក្នុងការបណ្ដេញទ័ពរុស្ស៊ីចេញបានពីទីក្រុងដ៏ធំបំផុតគឺការធំទី2របស់អ៊ុយក្រែនគឺខាគីវនៅភាគខាងកើតបន្ទាប់ពីរុស្ស៊ីបានយកយានយោធាចូលមកកាន់ទីនោះអ៊ុយក្រែនបាននិយាយថាអ៊ុយក្រែនបាននិយាយជំរុញឲ្យមេដឹកនាំពិភពលោកទាំងឡាយធ្វើការបោះឆ្នោតដករុស្ស៊ីច
េញពីសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយក៏បានប្តឹងរុស្ស៊ីទៅកាន់តុលាការយុត្តិធម៌អន្តរជាតិចំពោះអំពើប្រឡាយពូជសាសន៍និងថាជាឧក្រិដ្ឋកម្មសង្គ្រាមរុស្ស៊ីបានវាយប្រហារនៅរោងចក្រប្រេងកាតនិងឧស្ម័នរបស់អ៊ុយក្រែនដោយមានការបំផ្ទុះខ្លាំងឡើងនិងសេរ៉ែនលាន់ឮរហូតដល់រដ្ឋធានី Kyiv ទីផងក្រុងមូស្គូបាននិយាយថាទ័ពរបស់ខ្លួនបានកាន់កាប់ទាំងស្រុងនៅឯទីក្រុងមួយនៅភាគខាងត្បូងគឺខឺសុននិងម៉ាឌីយ៉ានដែលស្ថិតនៅភាគអាគ្នេយ៍នៃសមុទ្រអាហ្សូវពូទីនបានចេញបញ្ជាឲ្យកងកម្លាំងទប់ទល់នុយក្លេអ៊ែររបស់រុស្ស៊ីត្រូវតែប្រុងប្រៀបខ្លួននៅក្នុងកម្រិតត្រៀមខ្លួនខ្ពស់បំផុតខណៈដែលលោកបានចេញសេចក្តីថ្លែងការណ៍ប្រឆាំងចំពោះមេដឹកនាំ NATO និងទណ្ឌកម្មសេដ្ឋកិច្ចអ៊ុយក្រែនបដិសេធនៅក្នុងការចរចាបញ្ចប់សង្គ្រាមជាមួយរុស្ស៊ីបើសិនជាមានលក្ខខណ្ឌទុកជាមុននៅអំឡុងពេលដែលប្រព័ន្ធអ៊ីនធឺណិតអ៊ុយក្រែនត្រូវរងនឹងការវាយប្រហារផងសេដ្ឋីមួយរូបឈ្មោះថា Elon Musk បានបើកនៅប្រព័ន្ធផ្កាយរណប Starlink នៃកម្មវិធី SpaceX របស់ខ្លួនដើម្បីធានាអំពីការដែលអាចប្រើប្រាស់អ៊ីនធឺណិតបានដល់ប្រជាជននិងរដ្ឋាភិបាលអ៊ុយក្រែនប៉ូឡូញបាននិយាយថាជនភៀសខ្លួន15,000នាក់បានឆ្លងកាត់ពីព្រំដែនអ៊ុយក្រែនមកប្រទេសនៅអឺរ៉ុបជាច្រើនបានប្រកាសនៅក្នុងការបិទផ្លូវដែនអាកាសរបស់រុស្ស៊ីផងដែរលោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info